ករណាពេជ្រប្រលឹងហោទៅស៊ីប្រលឹងបាត់ព្រោះតែរឿងនេះលោកអ្នកប្រហែលជាបានជ្រាបរឿងមកហើយអំពីអាការៈជំងឺរបស់លោកឪពុកលោកករណាពេជ្រគឺលោកធ្លាក់ខ្លួនឈឺជាយូរមកហើយហើយលោកករណាពេជ្រក៏បានលះបង់ទាំងកម្លាំងកាយទាំងកម្លាំងចិត្តរួមទាំងថវិការាប់សិបម៉ឺនដុល្លារក្នុងការថែរក្សានិងព្យាបាលទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយនៅព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2021នេះដល់ពេលដែលលោកត្រូវនាំលោកឪពុកទៅពិនិត្យសុខភាពយើងមិនដឹងថាតើលទ្ធផលចេញមកបែបណានោះទេតែលោកករណាពេជ្របានបង្ហោះសារមួយគួរអបជាអល់ថាភ័យផងអរផងគ្រប់រសជាតិអង្គុយរងចាំលទ្ធផលពេទ្យដោយអង្គុយរងចាំលទ្ធផលប្រឡងបាក់ឌុបមុនពេលកូវីដអញ្ចឹងពេលអង្គុយស្ដាប់លទ្ធផលគឺខ្ញុំអង្គុយមើលតែមុខអ្នកគ្រូពេទ្យមិនហ៊ានប៉ពេចភ្នែកទេបើចំណុចណាអ្នកគ្រូពេទ្យញញឹមខ្ញុំក៏ធូរបើចំណុចណាអ្នកគ្រូពេទ្យដករហាមធំហើយគ្រូវិក្បាលគឺប្រលឹងហោះទៅស៊ីប្រលឹតបាត់តើបងប្អូនណាឆ្លងកាត់រសជាតិនេះខ្លះដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ